នេះដោយសារតែកម្មបីវិច័យកម្មបដូកម្មនិងកាយកម្មចឹងមកដោយកាយមកដោយវិជ្ជាមកដោយចិត្តដើម្បីធ្វើឲ្យគាត់ទៅត្រាប់ដំណើរទៅភូមិវិជ្ជាតែតែចិត្តមានតែតែមានកូនណាមួយនៃការធ្វើបុណ្យមកឲ្យលោកបានហើយទី1រូបរាងនៃនរទេជោគដល់ខោសុខមួយរបស់អ្វីទាំងហើយស្វាមីរបស់បងហ្នឹងក៏មិនបានអនុមោទនាទេពតក៏សើពីព្រះអញ្ញាពីកោចៅតាតាដល់ពេលនេះមកផុសទៅធ្វើឲ្យអ្នកស្វាមីរបស់បងហ្នឹងបានរងទុក្ខវេទនាដោយសារណាមានយកវេទនាដោយសារមិនថាអាចជឿនឹងអ្នកអ្នកអាទិត្យឯកោចៅប្រុសស្រីណាធ្វើឲ្យទៅឲ្យសោះហើយដល់ថ្ងៃនោះថ្ងៃទី7ថ្ងៃដោយអ្នកអ្នកយីទាំងកោចៅប្រុសស្រីទាំងឡាយនឹងគោរួចផុតពីនៅសេចក្តីទុកនឹងហើយសោកដល់ថ្ងៃថ្ងៃនេះគោប្រមូលបងប្រមូលកុសលដល់ពេលអ្នកអត់ទៅបានថាប្រមូលបងអនថ្ងៃដល់វិចារណាបានចំណល់ប្រុសស្រីផ្អើលជឿណាឈ្មោះផ្អើលជឿមានទៀត
ួនប្រែទុកអស់ចាប់ខ្លួនក៏បើកាដើមរំដាស់ទីរបស់មកអូនកៅហើយបាយផ្អល់មិនបានឲ្យទឹកទៅឲ្យហ្នឹងមិនបានឲ្យទឹកទៅឲ្យហ្នឹងគូមានចិត្តមានជុំមានវិសោមានអីរបស់មានអីឡៃទៅវិញទៅមិនដឹងកោណាមិនដឹងទៀតណាមិនដឹងកតិជាណាមួយទៅឲ្យសោះបើបរោបវិញទៅពីអាសូរតែអ្នកបានទទួលអ្នកអាមានតែទេអាអត់បាន